ូសោតាបារុកជើងមានភ្លេងបាទមានតែភ្លេងគោអត់មើលឃើញបាទដាក់ជើងទៅបាទគឺត្រូវចំតំបន់ហាមផុតពុកម្ដងបាទឯងលើយមកមើលរូបភាពវាស្ទីសិនបាទអត់អីទេបាទអត់អីតានេះនិយាយបាទតែកីឡាករអត់អីបាទកំពុងតែសម្រួលបាទដើម្បីកាត់បន្ថយការឈឺចាប់របស់ខ្លួនអរវិកាត់ថយការជួចចាប់របស់មនហាងផាន់បើគឺងាយងាយទេបាទបើគឺចាក់ទឹកជាទឹកជាបានមកដល់ចូលហើយបាទបើមើលការរបស់កីឡាករខនបុរីបើគាត់អត់អីទេបាទគាត់នោះបាទជាសញ្ញាឲ្យបន្តការពុះទៀតបាទបាទតែលោកអញ្ញាកណ្ដាលបានប្រាប់បាទទៅលើកីឡាករបកគខៀវបាទបន្តការប្រកួតពមានជាលើកទី1
1 2 3 4 5 6 ហាសម្បត្តិគាត់7បាទជាសញ្ញាបាទ8បោកការប្រកួតមានបានអត់អីទេបន្តការប្រកួតជាលើកទី2បាទទៅលើកីឡាករចៃសវណ្ណ2 3 3 4 4 5 5 6 6 7 7 8 8 9 10បាទមិនអាចគ្រប់គ្រងការប្រកួតបានទេបាទអ្វីគប់ត្រង់បាទទី2ចំដងប៉ុនបុរីអ្នកកីឡាករគ្រប់ជាវដោយកីឡា